ជប៉ុនរកឃើញក្រុមឆ្អឹងមនុស្សជាង 1,500 នាក់នៅឯទីបញ្ចុះសពប្រវត្តិសាស្ត្រនៅក្នុងទីក្រុងអូសាកា។បើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA កាលពីថ្ងៃពុធទី26ខែសីហាឆ្នាំ2020បានឲ្យដឹងយ៉ាងដូចនេះថាក្រមមន្ត្រីជប៉ុនបាននិយាយថាការជីកកកាយកន្លែងមួយនៅភាគខាងលិចទីក្រុងអូសាកាបានប្រទះឃើញក្រុមឆ្អឹងមនុស្សច្រើនជាង 1,500 នាក់ដែលគេគិតថាជាកន្លែងបញ្ចុះសពមានអាយុកាលប្រហែល160ឆ្នាំទីបញ្ចុះសពខាងលើមានឈ្មោះថា Yumida Chom ត្រូវបានគេជឿថាជាកន្លែងមួយក្នុងចំណោមកន្លែងបញ្ចុះសពប្រវត្តិសាស្ត្រចំនួន7កាលពីចន្លោះទសវត្សរ៍ឆ្នាំ1850ដល់ឆ្នាំ1860ទន្ទឹមនឹងនេះសមាគមវប្បធម៌ទីក្រុងអូសាកាបានឲ្យដឹងថាសាកសពដែលត្រូវបានកប់នៅកន្លែងនោះទំនងជាអ្នកស្រុកមកពីតំបន់ជុំវិញអូសាកាកាស្ទ្រលដែលភាគច្រើនស្ថិតនៅក្នុងវ័យ30ឆ្នាំនិងក្មេងតូចៗសាកសពខ្លះហាក់បីដូចជាមានរោគសញ្ញានៃជំងឺឆ្លងនៅលើប្រអប់ដៃនិងជើងរបស់ពួកគេគូបញ្ជាក់ថាសាកសពជាច្រើនខាងលើដែលត្រូវបានគេរកឃើញនៅក្នុងភ្នូត្រូវបានក្រុមអ្នកជំនាញជឿជាក់ថាត្រូវបានបញ្ចុះជាមួយគ្នាដោយសារតែការស្លាប់របស់ពួកគេអាចតាក់ទងនឹងជំងឺឆ្លងរាតត្បាត